ឧត្តមគង់ស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យអាជ្ញាធរខណ្ឌទាំង14មន្ទីរពាក់ព័ន្ធនិងមន្ត្រីកងកម្លាំងទាំងអស់ត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតចំពោះការព្យាបាលតាមផ្ទះដើម្បីឲ្យប្រជាពលរដ្ឋកាន់តែមានទំនុកចិត្តជឿមកលើក្រុមគ្រូពេទ្យនិងអាជ្ញាធររបស់យើងស្ម័គ្រចិត្តព្យាបាលតាមផ្ទះកាន់តែច្រើនបន្ថែមពីនេះអាយដាមឃុងស្រេងក៏បានជំរុញឲ្យមន្ត្រីទេសចរក៏ដូចជាអាជ្ញាធរខណ្ឌបន្តចុះត្រួតពិនិត្យរឹតបន្តឹងការគ្រប់គ្រងការជួបជុំការលួចបើកទីតាំងម៉ាស្សា KTV និងកន្លែងសប្បាយផ្សេងៗទៀតការជំរុញបែបនេះរបស់អាយដាមឃុងស្រេងអភិបាលរាជធានីភ្នំពេញបានធ្វើឡើងតាមរយៈកិច្ចប្រជុំគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញជំវិញការត្រួតពិនិត្យការផ្ដល់ការព្យាបាលអ្នកជំងឺ COVID-19 នៅតាមផ្ទះតាមរយៈ Video Conference នៅល្ងាចថ្ងៃទី20ខែកក្កដាឆ្នាំ2021នៅសាលារាជធានីភ្នំពេញអាយដាមឃុងស្រេងបានមានប្រសាសន៍ថាការព្យាបាលតាមផ្ទះជាជម្រើសល្អហើយត្រូវបានប្រជាពលរដ្ឋស្ម័គ្រចិត្តចូលរួមនៅក្នុងការព្យាបាលតាមផ្ទះនេះកាន់តែច្រើនឡើងដូច្នេះអ្វីដែលត្រូវអនុវត្តនោះគឺអាជ្ញាធរខណ្ឌទាំង14មន្ទីរពាក់ព័ន្ធនិងមន្ត្រីកងកម្លាំងទាំងអស់ត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតចំពោះការព្យាបាលតាមផ្ទះដើម្បីឲ្យប្រជាពលរដ្ឋកាន់តែមានទំនុកចិត្តជឿជាក់មកលើក្រុមគ្រូពេទ្យនិងអាជ្ញាធររបស់យើងអាយដាមឃុងស្រេងបានបញ្ជាក់ផងដែរថាចំពោះខណ្ឌនីមួយៗត្រូវបង្កើតឲ្យមានទីបញ្ជាការស្រាលមួយកន្លែងនៅក្នុងមួយខណ្ឌដើម្បីប្រចាំការជួយអន្តរាគមន៍ប្រជាពលរដ្ឋដែលមានបញ្ហាអ្វីមួយហើយប្រធានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិក៏ត្រូវតែនៅក្នុងទីបញ្ជាការស្រាលនេះដែរនៅពេលដែលមានបញ្ហាអ្វីកើតឡើងយើងអាចជួយបានទាន់ពេលវេលាមិនមានគ្រោះថ្នាក់ដល់អាយុជីវិតអាយដាមឃុងស្រីបានមានប្រសាសន៍បន្តទៀតថាចំពោះអ្នកដែលពិនិត្យរកឃើញថាមានវិជ្ជមានជំងឺ COVID-19 នៅបានសម្រេចចិត្តព្យាបាលនៅតាមផ្ទះហើយតែបែរជាល្មើសនឹងច្បាប់ដោយលួចចេញមកខាងក្រៅនិងបានចម្លងដល់អ្នកដទៃថែមទៀតនោះអ្នកនោះក្រោយពីព្យាបាលជំងឺបានជាសះស្បើយហើយនឹងចាប់យកមកទទួលទោសទៅតាមផ្លូវច្បាប់ធ្ងន់ធ្ងរដោយមិនមានការលើកលែងឡើយចំណែកឯលោកងីមានហេងប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញក្នុងកិច្ចប្រជុំនោះក៏បានបញ្ជាក់ថាចំពោះអ្នកដែលរកឃើញមានវិជ្ជមាន COVID-19 ហើយស្ម័គ្រចិត្តព្យាបាលតាមផ្ទះត្រូវព្យាបាលឲ្យបាន13ថ្ងៃក្នុងថ្ងៃទី13នេះក្រុមគ្រូពេទ្យទៅយកសំណាកបន្តទៀតនៅពេលពិនិត្យយកសំណាក់នោះបើទោះបីជារកឃើញឬមិនរកឃើញនៅជំងឺ COVID-19 ក៏ដោយក៏ត្រូវតែបន្តដាក់ខ្លួននៅដាច់ដោយឡែកចំនួន14ថ្ងៃបន្ថែមទៀតមិនអាចចេញក្រៅបាននោះឡើយ។